ទៅមកដៃមកជឿហើយមានឡានដែរទៀតទៀតក៏ទៅថ្មីបាទហើយចង់ចង់ដឹងចំណារបស់បងដែរឡានផ្សារនេះបងមានអារម្មណ៍បាយបាយទៅតាមផ្សារនេះលើកទី2ហើយអញ្ចឹងសម្រាប់ខ្ញុំហើយនិយាយទៅមានអារម្មណ៍ថាសុខចិត្តហើយទី1គឺធ្វើឲ្យពួកខ្ញុំបានជុំគ្នាស្គាល់គ្នាបង្កើតចំណងមិត្តភាពនិងនិយាយទៅសុខចិត្តចង់សប្បាយដែរអញ្ចឹងបងជុំតូនហ្នឹងទៅម៉ែអ្នកអ្នកឯងទៅពីអ្នកទូទៅអរគុណច្រើនបាទ